Long Beginner English Conversation. Learn new words daily. សួស្តីលីណាថ្ងៃនេះអ្នកកំពុងរៀនអ្វីសួស្តីតូមថ្ងៃនេះខ្ញុំកំពុងរៀនពាក្យអង់គ្លេសថ្មីថ្មីអ្នករៀនពាក្យថ្មីថ្មីប៉ុន្មានក្នុងមួយថ្ងៃខ្ញុំរៀនពាក្យថ្មីថ្មី5ពាក្យរៀងរាល់ថ្ងៃហេតុអ្វីអ្នកជ្រើសរើស5ពាក្យពីព្រោះ5ពាក្យងាយចងចាំអ្នករកពាក្យថ្មីថ្មីពីណាខ្ញុំរកពាក្យទាំងនេះពីវីដេអូនិងកែសន្ទនាអ្នកសរសេរពាក្យថ្មីថ្មីក្នុងសៀវភៅកំណត់ត្រាទេ បាទចាសខ្ញុំសរសេរពួកវារៀងរាល់ថ្ងៃអ្នកសរសេរអ្វីខ្លះអំពីពាក្យមួយមួយខ្ញុំសរសេរពាក្យអត្ថន័យនិងប្រយោគមួយអ្នកនិយាយពាក្យទាំងនេះដោយសំឡេងទេ បាទចាសការនិយាយដោយសំឡេងជួយការបញ្ចេញសំឡេងរបស់ខ្ញុំអ្នកបង្កើតប្រយោគផ្ទាល់ខ្លួនទេ បាទចាសខ្ញុំប្រើពាក្យថ្មីថ្មីក្នុងប្រយោគផ្ទាល់ខ្លួនអ្នកអាចឲ្យខ្ញុំឧទាហរណ៍បានទេ បាទចាសខ្ញុំរៀនពាក្យ happy ខ្ញុំនិយាយថាខ្ញុំមានអារម្មណ៍សប្បាយថ្ងៃនេះនោះគឺជាប្រយោគសាមញ្ញណាស់បាទចាសប្រយោគសាមញ្ញងាយចងចាំអ្នកពិនិត្យពាក្យចាស់ៗឡើងវិញទេ បាទចាសខ្ញុំពិនិត្យឡើងវិញរៀងរាល់យប់អ្នកពិនិត្យឡើងវិញដោយរបៀបណាខ្ញុំអានពាក្យនិងនិយាយប្រយោគឡើងវិញពេលអ្នកនិយាយអង់គ្លេសអ្នកប្រើពាក្យថ្មីថ្មីទេ បាទចាសខ្ញុំព្យាយាមប្រើវានៅក្នុងការសន្ទនាប្រចាំថ្ងៃនៅដំបូងវាពិបាកទេ បាទចាសពិបាកបន្តិចប៉ុន្តែការហាត់ជួយឲ្យខ្ញុំប្រសើរឡើងអ្នកមានអារម្មណ៍ថាអង់គ្លេសរបស់អ្នកកំពុងប្រសើរឡើងទេ បាទចាសការរៀនពាក្យថ្មីថ្មីរៀងរាល់ថ្ងៃជួយច្រើនអ្នកមានដំបូន្មានអ្វីសម្រាប់អ្នកចាប់ផ្ដើមរៀនពាក្យថ្មីថ្មី5ពាក្យរៀងរាល់ថ្ងៃហើយប្រើវាក្នុងប្រយោគអរគុណខ្ញុំនឹងចាប់ផ្ដើមថ្ងៃនេះមិនអីទេយើងបន្តហាត់ជាមួយគ្នា។